សាថ្វាយព្រះពសូមក្រាបបង្គំទូលថ្វាយសពដាច់ព្រះមហាខសត្រីនរោដមមុនីនេតសៃហនុព្រះវររាជមេត្តាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលសម្តេចព្រះមហាខសត្រីព្រះវររាជមេត្តាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ ក្នុងនាមថ្នាក់ដឹកនាំមន្ត្រីរាជការនៃក្រសួងបរិមាននិងក្នុងនាមទูลប្រាក់បង្គំព្រមទាំងភរយាសូមព្រះបរមរាជៈអនុញ្ញាតសំដែកនៅមនោសញ្ចេតនារំភើបរិជ្ជរាយនិងភក្តីភាពដ៏ជ្រាលជ្រៅបំផុតថ្វាយចំពោះព្រះមហាក្សត្រព្រះវររាជមេត្តាជាតិខ្មែរជាទីសក្ការៈក្នុងឱកាសដ៏ថ្លៃថ្លាមហាប្រសាទនិងឧត្តុងឧត្តមនៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មគម្រប់84 ជាងចូល85ព្រះវសាសារបស់ព្រះអង្គនៅថ្ងៃប្រហ័13រោចខែចេឆ្នាំជូតតុស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី18ខែមិថុនាឆ្នាំ2020សពដាច់ម៉ៃជាទីគោរពសក្ការៈដល់គពងខ្ពស់បំផុតឆ្លៀតឱកាសដ៏មហាអ្នកខត្តរឹកនេះ ទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមលើកហັດប្រណមបួងសួងដល់គុណបន់ព្រះរតនត្រ័យវត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកមានទេវតាទាំង10000លោកកាធិយទេវតាថេរសាព្រះមហាស្វេតឆ័តនិងព្រះវិញ្ញាណក្នុងអតីតព្រះមហាក្សត្រព្រះមហាក្សត្រត្រីយ៉ាងីព្រះបរមរតនកោដសូមជួយប្រោះព្រំតាមបីបាច់ថេរសាសម្ដេចម៉ែនិងព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហា សัทនីព្រះរាជាណាចក្រកម្ពុជាសូមព្រះអង្គទ្រង់ប្រកបដោយព្រះរាជសុខភាពល្អបរិបូរមានព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាឆ្នះអអស់មាសត្រៅគ្រប់ទិសទីនិងសូមបានជួបប្រទះតែនឹងពុទ្ធពរទាំងបួនប្រការគឺអាយុវណ្ណៈសុខៈពលៈដើម្បីព្រះអង្គទ្រង់គង់ប្រ th ាប់នៅជាម្លប់ដល់ត្រជាក់ដ៏កូនចៅចៅទួតរបស់ព្រះអង្គតរៀងទៅ សូមសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ទ្រង់ប្រាស្រ័យជាទីមេត្តាទទួលនៅក្នុងគិរវៈភក្តីភាពប្រកបដោយកតញ្ញូតែថောដល់ជ្រាចជ្រៅបំផុតអំពីទូលព្រះបង្គំយើងខ្ញុំទាំងអស់គ្នាសូមក្រាបបង្គំទូលថ្វាយនៅថ្ងៃព្រហស្បតិ៍6រោចខែកជេឆ្នាំជូតតោស័កពុទ្ធសករាជ2564 រិទ្ធនីភ្នំពេញថ្ងៃទី11ខែមិថុនាឆ្នាំ2020រដ្ឋមន្ត្រីក្រសួងព័ត៌មានហត្ថលេខានិងត្រាខាវកញ្ញរិត